ថ្ងៃនេះខ្ញុំមកនិយាយពាក់ព័ន្ធជាមួយនឹងខ្សែក្រវ៉ាត់ឈើតាមមូលហេតុអីបងប្អូនចាំបាច់ត្រូវទិញខ្សែក្រវ៉ាត់ឈើទាំងដែលអ្នកធម្មតាគាត់ពាក់តែខ្សែក្រវ៉ាត់ជ័រអញ្ចឹងថ្ងៃនេះខ្ញុំបកស្រាយងអស់គ្នាពាក់ព័ន្ធជាមួយនឹងខ្សែក្រវ៉ាត់ឈើអញ្ចឹងទី1មូលហេតុនៃការពាក់ខ្សែក្រវ៉ាត់ឈើគឺជួយលើកសម្រស់របស់យើងមែនតែនពាក់ព័ន្ធជាមួយនឹងអ៊ំចាស់ចាស់វ័យចាប់ពីអាយុ50ឡើងទៅពេលដែលពាក់គឺមានភាពស្អាតមែនតែនឃើញលេចធ្លោហ្មងហើយជួយលើកសម្រស់របស់គាត់ទៀតមូលហេតុទី2ដែលបងប្អូនត្រូវពាក់ខ្សែក្រវ៉ាត់ឈើគឺជួយលើករាសីបងប្អូនមែនតែនអាហ្នឹងតាមអបិយជំនឿរបស់បងប្អូនមួយចំនួនពេលដែលគាត់ទិញពីខ្ញុំទៅគឺគាត់ប្រាប់មកខ្ញុំវិញថាពេលដែលគាត់ពាក់ខ្សែក្រវ៉ាត់ឈើហើយគឺជួយឲ្យគាត់រកស៊ីមានបានមែនតែនអញ្ចឹងមូលហេតុទី3នៅក្នុងការពាក់ខ្សែក្រវ៉ាត់ឈើគឺខ្សែក្រវ៉ាត់ឈើមានតម្លៃធូរថ្លៃមែនតែនបងប្អូនដឹងអត់ថាខ្សែក្រវ៉ាត់ឈើមួយខ្សែដែលខ្ញុំធ្វើចេញលក់ឲ្យបងប្អូនទាំងអស់គ្នានឹងមានតម្លៃប៉ុន្មានគឺមានតម្លៃត្រឹមតែ50ដុល្លារតែប៉ុណ្ណោះចឹងបើបងប្អូនមានចម្ងល់អីពាក់ព័ន្ធជាមួយនឹងខ្សែក្រវ៉ាត់ឈើឬក៏ចង់ទិញបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទខ្ញុំនៅខាងលើ account TikTok របស់ខ្ញុំផ្ទាល់អរគុណសូមជម្រាបលា។